ចាជម្រាបសួរអ្នកទាំងអស់គ្នាចាថ្ងៃនេះខ្ញុំនឹងធ្វើបុកកាពិចាបុកកាពិបែបថៃហ្នឹងណាហ្នឹងហើយគ្រឿងផ្សំរបស់យើងមានដូចជានេះគឺកាពិហ្នឹងខ្ញុំយកទៅអាំងវាឆ្អិនណាណាចាយើងដាក់អាំងវាចឹងទៅវាមានក្លិនឈ្ងុយហ្នឹងហើយហើយខ្ញុំប្រើស្ករក្រហមវាឆ្ងាញ់ជាងស្ករសហើយគុឆ្មាចាហើយនេះបាញ់ប៉ោះចាអ្នកខ្លះគេដាក់ពេញប៉ោះហើយប៉ុន្តែសម្រាប់ខ្ញុំចូលចិត្តដាក់ពេញប៉ោះហើយដាក់ទៅវាមានរសជាតិឆ្ងាញ់ជាងណាហើយនៅម្ទេសហើយខ្ទឹមសហើយត្រប់លាវនេះយើងទុករោយពីលើវាដើម្បីឲ្យវាមើលទៅឃើញទៅតែស្អាតហើយយើងញ៉ាំវាលីមួយមួយចឹងទៅវាឆ្ងាញ់ផងដែរចាអ្នកទាំងអស់គ្នាដំបូងយើងបុកម្ទេសហើយនឹងខ្ទឹមច្រើនពេកណាស់យើងបកមកទៅហើយខ្ទឹមឲ្យម៉ត់សិនណាចា៎ដល់ពេលដែលយើងបកម៉ត់ហើយយើងដាក់ស្ករចូលដោយសារស្ករខ្ញុំមានតែស្កររឹងស្ករផែនអញ្ចឹងខ្ញុំដាក់ចូលមុនឲ្យហើយអញ្ចឹងទៅវាស្រួលបុកហ្នឹងហើយបានអ្នកអរគ្នាមានស្ករក្រហមអារីវរាធម្មតាយើងបាច់ចាំតត់ដាក់ចូលមុនអញ្ចឹងក៏បានដែរចាំតត់មកខ្ញុំដាក់ប៊ីចេងចូលបន្តិចទៅមកចុងសាប់ព្រាទេចាយនេះកាពិចាបន្ទាប់ពីយើងដាក់កាពិហើយយើងហាន់ពេញប៉ោះដាក់ចូលហ្នឹងណាចាយើងញុំពេញប៉ោះយើងឲ្យរៀងបាយតិចណាចាបន្ទាប់មកយើងច្បាច់វាឆ្មាចាយើងច្បាច់ក៏ឆ្មាហើយយើងដាក់ទឹកត្រីចូលបន្តិចណាដាក់ចូលតែបន្តិចណាអ្នកទាំងអស់គ្នាអានោះសម្រាប់យើងបន្ថែមរសជាតិតិចតិចទេព្រោះអីកាពិយើងវាមានរសជាតិប្រៃហើយកាលណាយើងដាក់ទឹកត្រីច្រើនទៅវាធ្វើឲ្យកាពិយើងវាឆាប់ឆ្ងាញ់ហើយប៉ុណ្ណឹងមកហើយយើងភ្លក់តាមរសជាតិដែលយើងចូលចិត្តណាគឺរួចរាល់ហើយចាំដល់ពេលដែលយើងដួសដាក់ចានរួចរាល់ហើយយើងយកត្រប់លាវយើងហ្នឹង100ពីលើហ្នឹងទៅចាហើយយើងញ៉ាំជាមួយលក់បន្លែយើងណាហ្នឹងហើយអូខេរួចរាល់ហើយចាចំណែកអានេះវិញខ្ញុំកោសពងទាហ្នឹងខ្ញុំចៀនពងទាសម្រាប់ញ៉ាំជាមួយបុកកាពិហ្នឹងហ្នឹងហើយខ្ញុំចៀនពងទាជាមួយនឹងសណ្តែកគួរចាបើតែបើសិនជាអ្នកទាំងអស់គ្នាអត់ចូលចិត្តទេ
ចៀនពងទាជាមួយស្អំអាហ្នឹងក៏ឆ្ងាញ់ដែរខ្ញុំនៅនេះខ្ញុំបាក់រោទិញស្អំអញ្ចឹងខ្ញុំយកសណ្ដែកគួរជំនួសវិញចា៎នេះយើងថែមគ្រឿងតិចតិចទៅយើងដាក់ប៊ីចេងចូលបន្តិចទៅហើយទឹកត្រីបន្តិចទៅហើយស្ករសបន្តិចដែរចានេះសណ្ដែកគួរយើងហាន់វាតូចតូចអញ្ចឹងណាចាហើយយើងដាក់ចូលទៅចាឥឡូវយើងចាប់ផ្ដើមចៀនពងទាយើងដាក់ខ្ទិះដាក់ប្រេងឆាចូលចាប់តបមកយើងចាក់ពងទាយើងចូលណាចានេះអ្នកទាំងអស់គ្នាចាបុកកាពិរបស់ខ្ញុំរួចរាល់ហើយចាតំណងឆ្ងាញ់មែនតើនេះហ្នឹងហើយឥឡូវដោះមកបាយល្មមហ្នឹងហើយខ្ញុំភ្លក់មួយសិនណាអានេះកាឆែតណាអ្នកទាំងអស់គ្នានិយាយទៅបុកកាពិហ្នឹងខ្ញុំចូលចិត្តញ៉ាំវាជាមួយកាឆែតកាឆែតឆ្ងាញ់ណាធ្វើលក់ហ្នឹងត្រូវមែនតើអូយសល់ទឹកមាត់ឯនេះឆ្ងាញ់ណាស់ឃើញដល់នេះអាពោតប្រាំងនេះយើងញ៉ាំជាមួយក៏ឆ្ងាញ់ដែរយើងយកវាទៅស្រុះណាស្រុះបន្តិចទៅហើយជ្រលក់មួយបកកាពិត្រូវខ្លាំងហ្មងហើយនេះវិញពងទាពងទាជាមួយសណ្ដែកហ្នឹងហ្នឹងហើយបើសិនជាយកចង់ទេយើងដាក់ពងទាស្អំក៏ឆ្ងាញ់ដែរចាឆ្ងាញ់មែនតើហ្នឹងហើយហាន់ខ្លាំងហ្មងណាតែអស់នេះអ្នកណាធ្លាប់ញ៉ាំវិធីបុកកាពិបែបហ្នឹងណាសាក់របងធ្វើទៅចាំធានាថាឆ្ងាញ់ហ្មងអូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមើលវីដេអូរបស់ខ្ញុំជម្រាបលា